សុំទោសអូនពិតជាស្រឡាញ់បងខ្លាំងណាស់ប៉ុន្តែធម្មតាជើងមានស័យតាគ្មានវាសនាគ្រូសាអូនមកខំអូនអរិយការនឹងអ្នកផ្សេងអូនព្រឹងតែសូមគុណគាត់ចាំជុំគ្នាជាក្រោយចុះតាយើងទាំងពីប្រានក៏ស្រឡាញ់គ្នាជាយូរហើយជុំដេកឡើយម្ដាយអូនគាត់មកបងបែកយើងឲ្យយើងគាត់ទាំងស្រឡាញ់ឲ្យយើងប្រទាំងឈឺសាដោយសារតែអំណាចដុល្លារទើបធ្វើឲ្យពួកយើងប្រឆាំងអូននឹងទេថាជាបងនេះសែនឈឺសាខ្លាំងប៉ុណ្ណាអនុស្សាវរីយ៍រាប់មិនអស់ជីកង់ទៅបារាយទឹកថ្លាអូនជីពីក្រៃអប់ចុងកែបងអូនសួរបងថាបងហត់ទេបងថាបងមិនហត់ទេបើតែបាត់លុបមានមេសួរទៅទីណាក៏បងព្រមឲ្យតែទឹកស្មោះគំសាត់បាយជាបងមិនដែលគិតពីខ្លួនឯងហើយបងក៏សង្ឃឹមថាតែប្រាពួកយើងបានសុខការបងកែគួរសារនៅជុំជុំជាមួយគ្នាហើយអូនបងកាត់កូនឲ្យបងវៃបានប្រែព្រួតអស់ធ្វើឲ្យចិត្តបងខោគ្មានចិត្តនឹងធ្វើស្អីទាំងអស់ព្រោះតែចិត្តបងនៅបនពេកគ្មានពេលនឹងចូលតំណែងគ្មានពេលនឹងគ្មានហើយស្រែកចិត្តបងសែននឹកអូនណាហើយចង់ជួបមុខអូនខ្លាំងណាស់អូនដឹងទេថាមានស្ងួនឪពុកបងកាត់របស់អូនគាត់យកកំភ្លើងមកជុំបងហើយទីគូសាបងថោកខ្លួនទៀតឯងនេះកុំឈោងតែខ្លីកុំស្រវាអប់ភ្នំឲ្យបងសុំទោសណាមានមេពាក្យចាគាត់ថាមិនខុសទេបងអាននឹកគូសាបងម្ដេចបងគាត់យំខ្លាំងណាស់គាត់តែជាស្ដីឲ្យគាត់ណាស់ហើយកាត់ចិត្តចូលអូនពួកយើងបែកគ្នាទៅស្ងួនសាងអនាគតរៀងខ្លួនកាត់ចិត្តណាស់ណាស់កុំឲ្យបែកគ្នាដូចជាតិនេះ